បាទសួស្តីបងប្អូនបាទចឹងថ្ងៃនេះគឺយើងមានអឺ AT21 ជាមួយនឹង AS21 3G បាទ 3G បាទអុកបុក app បងប្អូនបុក app បាទនៅធ្វើការបង្ហាញទៅកាន់បងប្អូនបាទយើងទៅតែយកចូលមកដែរបាទយកចូលមួយថ្ងៃបាទទៅធ្វើវីដេអូជូនប្រភេទនេះប្រភេទ chip ធំបងប្អូនបាទនេះប្រភេទ chip ធំប្រភេទ cell សំឡេងស្អាតបងបងប្អូនបាទអានេះ AS21 បងប្អូនបាទបុក app AS21 បងប្អូនមើលទៅបាទ រចនាបថថ្មីកងដងគឺដាក់ពីរក្បែរគ្នាតែម្ដងហើយកង្ហាល់គឺផ្ទេមកទៅនេះបាទអញ្ចឹងប្រភេទនេះគឺវាប្រើចែក sub ចែកសង់បងប្អូនបាទយើងប្រើចែក sub សង់យើងប្រើ USB ក៏បានប្រើ Bluetooth បាទប្រើ AUX ក៏បានដែរបងប្អូនបាទនេះវាវាចេញ sub មួយច្រកសង់ពីរច្រកហើយប្រភេទនេះគឺកម្លាំងវា790វ៉ាត់បាទ AS 21 790វ៉ាត់ subwoofer វាអឺដូចជា350បាទ350ហើយកម្លាំង sub solo វា200បូក200 220បូក220បាទអញ្ចឹងប្រភេទនេះខ្លាំងហើយប្រើ Bluetooth ភ្លើងវាស៊ី16ដល់38អញ្ចឹងវាយខ្លាំងល្អបងប្អូនបាទអញ្ចឹងសម្រាប់ model ត្រូវការចំនួនទី2ផង AS 21វាយតាក់ទៅមកបានប្រភេទនេះគឺវាយខ្លាំងហើយធន់ជាងមុនបាទហើយ AT 21ក៏យើងមានដែរចំនួនទី2ដូចគ្នានេះបងប្អូននេះចំនួនទី2បងប្អូនមើលបានពីររម៉ាំងហ្នឹងហើយសិតតែមកជាមួយនឹងការរៀបចំថ្មីកងដងគឺដាក់ក្បែរក្បែរគ្នាតែម្ដងហើយអានេះយើងរៀបហើយពេលដែលយើងតម្លើងហើយឃើញទេអញ្ចឹងវាស្អាតប្លែកតែម្ដងវាដាក់កញ្ចក់ថ្លាឲ្យយើងងាយស្រួលមើលគ្រឿងនៅក្នុងអញ្ចឹងណាបាទគ្រឿងនេះគឺ200វ៉ាត់220បូក162ដងបាទអញ្ចឹងមានន័យថាវាចេញ sub 220 160គុណ2ហ្នឹងគឺចេញទៅ solo វាចែក sub ចែកសង់ហ្នឹងបងប្អូនបាទនេះចំនួនទី2ហើយបូក app ដូចគ្នាដែរអញ្ចឹងភាពធន់គឺមមល្អជាងមុនបាទបងប្អូននៅត្រូវការ AT ឬក៏ AS បាទតើទៅមកបានបាទយើងប្រើចែក sub សង់បានហើយពិសេសនោះគឺបាទភ្លេចចង់ភ្លេចបញ្ជាក់ប្រភេទទាំងពីរហ្នឹងគឺវាមានដូចគ្នាបាទចំណុចកន្លែងនេះបាទ គឺវាអាចឲ្យបងប្អូនផ្ទេរតសំឡេងទៅកាន់ subwoofer ទៅកាន់3002ឬក៏6002ដែលជាប្រភេទ ampli sub បងប្អូនបាទតបានហើយបងប្អូនអាចបន្ថែម pre សម្រាប់ការច្រៀង karaoke ក៏បានហើយបងប្អូនអាចផ្ទេរសំឡេង audio out បានទៀតបាទ audio out ក៏បានផ្ទេរ subwoofer ក៏បាននេះវាមានពីរហ្នឹងណាទី1ផ្ទេរ subwoofer ទី2ផ្ទេរ audio out សំឡេងច្រៀងទី2ទៀតអឺទី3នេះគឺវាផ្ទេរសំឡេងមែនទេយើងភ្ជាប់ pre ច្រៀងជាមួយវាបានបាទនេះវាមានមុខងារហើយវា5នៅតនេះហើយយើងមើលហើយនេះបងប្អូនអានអង់គ្លេសបានបាទអានទៅនេះវាដាក់ to subwoofer AMP board audio in out បាទអានេះ mic mic ហ្នឹងគឺ mic ហើយបាទគេអញ្ចឹងវាពិសេសមែនតើបាទបងប្អូនបាទត្រូវការតាក់ទងបានណាតម្លៃសមរម្យដែរទេបាទ OK អរគុណ។